សួស្តីពុកម៉ែបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីដែលជូនពុកម៉ែបងប្អូនអរគ្នាទស្សនាអ្នកខ្លះគិតថាត្រប់នេះយកតែឆានឹងស្លការីតែថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីគឺកញ្ច្រាំសាច់ជ្រូកជាមួយនឹងត្រប់យកទៅបំពងឆ្ងាញ់មុនដំបូងយើងហាន់សាច់ទូចបងប្អូនត្រូវចាំនៅសល់របស់បន្តិចបន្តួចយើងត្រូវសន្សំសំចៃហើយបើនៅផ្ទះម្នាក់ឯងចេះទៀតអែមឬហើយដល់វគ្គយើងចិត្តត្រប់ស្ដើងឬហើយយើងយកសាច់ជ្រូកដែលយើងកញ្ច្រាំលាយគ្រឿងរួចយកមកប្រឡាក់ឬហើយយើងក៏ចាប់ផ្ដើមមើលអូខេឥឡូវនេះរួចរាល់អស់ហើយឥឡូវនេះយើងចាប់ផ្ដើមយកទៅបំពងអូខេឥឡូវនេះរួចរាល់អស់ហើយ